ជំរាបសួរស្វាគមន៍ត្រឡប់វិញជាមួយវីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំមកចែករំលែកជាមួយអ្នកខ្ញុំអំពីការវិនិយោគដោយសារតែខ្ញុំទទួលបានសំណួរច្រើនមែនតើនៅក្នុងក្រុម Telegram សួរថាតើខ្ញុំគួរវិនិយោគទៅលើអីគេទៅលើរឿងអីគេខ្លះយើងថ្ងៃនេះគឺខ្ញុំមកចែករំលែកពីគំនិតរបស់ខ្ញុំដែលខ្ញុំតែងតែបានធ្វើតកតងតជាមួយនឹងការវិនិយោគនិងរឿងដែលខ្ញុំបានវិនិយោគទៅលើវាហើយអានេះគ្រាន់តែជាគំនិតរបស់ខ្ញុំអ្នកគ្នាគិតថាវាល្អឬក៏ចំណុចណាដែលអ្នកគ្នាគិតថាអាចយកទៅ អានវត្តតាមបានកូនអ្នកគ្នាអាចយកទៅអានវត្តទៅហើយបើបសិនជាអត់បានទេកូនអ្នកគ្នាធីបចោលទៅបាទអញ្ចឹងអានេះគ្រាន់តែជាការចែករំលឹកមួយចំណុចតកតងតទៅជាមួយនឹងការវិនិយោគផងខ្ញុំ ហើយមួយទៀតគឺខ្ញុំមានក្រុម Telegram ដែលអ្នកគ្នាអាចចុចនៅក្នុង Video Description ឬក៏ Pin Comment របស់ខ្ញុំអ្នកគ្នានឹងឃើញក្រុម Telegram អ្នកគ្នាអាចចូលរួមបានមានទាំង free និងបង់លុយហើយបើសិនជាអ្នកតើតន់បង់លុយគឺអ្នកគ្នាអាចចាប់អរំទៅលើ Blockchain NFT Web3 ហ្នឹងនៅក្នុងក្រុមបង់លុយហ្នឹងគឺអ្នកគ្នាអាចចូលរួមបានហើយវាប្រួរអាហ្នឹងគឺខ្ញុំចែកលែងពី Web3 NFT និង Cryptocurrency ផ្សេងៗអូខេអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរយើងចូលទៅមើលខ្លឹមសារនៅ Video ទាំងអស់គ្នាតែម្ដងបាទ ແລະយើងជួបមកដល់ការវិនិយោគទី1តែម្ដងវិការវិនិយោគទី1បើសិនជាអ្នកគ្នាមានគុណណត្រ RC ឬក៏ចង់បើកអាជីវកម្មណាមួយដោយខ្លួនឯងអានេះខ្ញុំគិតថាវាជាការវិនិយោគមួយដែលត្រឹមត្រូវបើសិនជាអ្នកគ្នាចូលចិត្តវាហើយមានគុណណត្រហើយហើយមានលុយមួយចំនួនដែលអ្នកគ្នាគិតថាអូខេបើសិនជាយើងដាក់វាទៅអ្នកគ្នាអាចនឹងជារឿងមួយអាចរស់លុយឲ្យអ្នកគ្នាបានច្រើននៅថ្ងៃអនាគតទៀតអានេះគឺជារឿងមួយដែលណែនាំ ទោះបីតែវាខាតក៏ដោយបាទក៏វាខាតនៅក្នុង្ធ្វ័យដៃរបស់អ្នកទាំងអស់គ្នាដែរអ្នកគ្រានឹងធ្វើបានប័ណ្ណពិសោធន៍មួយដែលល្អបំផុតដែលមិនអាចរស់បាននៅតាមសាលាឬក៏នៅតាម activities របស់អ្នករដ្ដីដាច់ខាតបាទអ្នកគ្រារស់បានដោយខ្លួនឯងតែម្ដងអ្នកគ្រាបានប័ណ្ណពិសោធន៍ផ្ទាល់ផ្ទាល់ទោះបីបរាជ័យក៏អ្នកគ្រាបានប័ណ្ណពិសោធន៍ហើយបើសិនជាជោគជ័យគឺអ្នកគ្រារស់បានចំណូលច្រើនហើយអ្នកគ្រានឹងបានអាប្រាក់ដែលយើងច نين ្នឹងទៅវិនិយោគតទៀតបាននេះជាការវិយោគទី១ មានគុណិតរស៊ីបើជាជីវកម្មខ្លួនឯងអ្នកគ្រូដែរធ្វើវាទៅការវិញយោគទី2គឺជាការវិញយោគទៅលើខ្លួនឯងការរៀនចំណេះជំនាញថ្មីថ្មីបើសិនជាអ្នកគ្រូអ្នកខ្លះគាត់ចាប់អារម្មណ៍ទៅលើ កាធ្វើ website អ្នកគ្រាអាចទៅរៀនបន្តថែមខ្លួនឯងមកពីព្រោះអរនេះគឺសິດតែជារឿងដែលល្អអ្នកគ្រារអាវិនិយោគទៅលើរឿងទីអស់ហ្នឹងគឺវាចូលក្នុងខួរក្បាលរបស់អ្នកគ្រាតែម្ដងហើយអត់មានតែគេមកលួចអ្នកគ្រាបាននេះឯងជាការវិនិយោគទៅលើខ្លួនឯងអ្នកគ្រាអាចទៅរៀនជំនាញថ្មីថ្មីយកធ្វើឡានឬក៏ធ្វើម៉ូតូរៀនធ្វើ website រៀនធ្វើវីដេអូដាក់ក្នុង YouTube រៀនធ្វើវីដេអូដាក់ក្នុង TikTok រៀនធ្វើវីដេអូដាក់ក្នុង Facebook អីទាំងអស់ហ្នឹងឬក៏យើងរៀនរបៀបរੋលលុយតាម TikTok រੋលលុយតាម online អីហ្នឹងអាហ្នឹងសិតសឹងទៅជាជំនាញដែលល្អបំផុតឲ្យសប្តាហ៍ថ្ងៃនេះពីព្រោះដោយអ្នកគ្នាបានឃើញហើយអត់មានណាគេអត់មានទូរស័ព្ទ smartphone ទេហើយអ្នកគ្រប់គ្នាលើโลกបាទសប្តាហ៍ថ្ងៃនេះគឺនៅលើ smartphone ច្រើនជាងដើរលេងឬក៏ដើរទីផ្សារទៀត ចឹងបើសិនជាអ្នកគ្នាមានជំនាញតាក់ទងអាអស់ហ្នឹងតាក់ទងនឹងអាអ៊ីនធឺណិតតាក់ទងនឹងអាការលូកអនឡាញទាំងអស់ហ្នឹងគឺសិទ្ធិសង្គមជាជំនាញដែលល្អបំផុតតែម្ដងចឹងអ្នកគ្នាអាចទៅវិញ្ញោគទៅលើចំណេះជំនាញតាក់ទងរឿងទាំងអស់ហ្នឹងឧទាហរណ៍ដូចជាសប្តាហ៍ថ្ងៃនេះក៏ខ្ញុំត្រូវរៀនចំណេះជំនាញផ្សេងៗអាប់ដេតថ្មីថ្មីតាក់ទងទៅជាមួយនឹងការធ្វើ online ការធ្វើអីហ្នឹងគឺខ្ញុំអាចមានជាសភៅពេលខ្លះខ្ញុំទិញជាសភៅឬក៏ពេលខ្លះខ្ញុំទៅចូលរួម event សាមញ្ញបើសិនជាគេបើកមាន event ឲ្យយើងចូលរួមឬក៏មានសិក្ខាសាលាទាក់ទងនឹងការបណ្ដោះចំណេះ online ហ្នឹងគឺខ្ញុំនឹងចូលស្ដាប់គាត់គេហើយហើយខ្ញុំទៅចៃចំណេះចំណេះដឹងក៏ដូចជាទទួលចំណេះដឹងពីពូគាត់មកវិញផងដែរគឺจัดទុក្ខការជាវាយមួយដែលរឡអំផុតសប្ដាហ៍នេះតែម្ដងចំណេះចំណាញអីហ្នឹងគឺអ្នកគ្នាអាចទៅរៀនបានឥឡូវយើងចូលមកដល់កម្មវិធីយក ទី3បើសិនអ្នកខ្លះគាត់ថាគាត់ចង់វិនិយោគទៅលើរឿងណាដែលគាត់អត់ចង់ទៅធ្វើខ្លួនឯងមកគាត់អត់ចង់ទៅធ្វើខ្លួនឯងនេះគាត់ថាខ្ញុំខ្ញុំមានលុយហើយខ្ញុំចង់ដាក់វាឲ្យឲ្យអ្នកផ្សេងគាត់ធ្វើកាឲ្យខ្ញុំឲ្យអ្នកផ្សេងគាត់ធ្វើឲ្យខ្ញុំគាត់យកលុយហ្នឹងទៅវិនិយោគអញ្ចឹងខ្ញុំណែនាំ platform មួយគឺឈ្មោះថា CSX Cambodia Stock Exchange អានឹងគឺជាទីផ្សារភាគហ៊ុនរបស់ស្រុកខ្មែរយើងតែម្ដងអ្នកគ្រាអាចខ្ញុំដាក់ link នៅក្នុង video description ឬក៏ pin comment ផងខ្ញុំអັນនេះគឺជា ក្រុមហ៊ុនឬក៏ជាស្ថាប័នដែលអ្នកគ្នាអាចទិញភាគហ៊ុនរបស់ក្រុមហ៊ុនធំៗនៅក្នុងស្រុកខ្មែរយើងឧទាហរណ៍ដូចជាក្រុមហ៊ុន ACLEDA ក្រុមហ៊ុនអឺអឺកម្ពុជាខេក្នុងភានៅក្នុងភានុអីហ្នឹងគឺអ្នកគ្នាអាចទិញភាគហ៊ុនរបស់គាត់បានបើចង់ឲ្យខ្ញុំនិយាយទាំងអស់តកតងតើជាមួយនឹង CSX ភាគហ៊ុនរបស់ប្រទេសកម្ពុជាខ្ញុំគិតថាខ្ញុំអាចនឹងចេញវីដេអូ បានតបមួយទៀតខ្ញុំអាចនឹងចែកវីដេអូដាច់ដឡៃមួយទៀតតាក់ទងតើជាមួយនិព្វានក្នុងស្រុកខ្មែរតែម្ដងអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំមកចែកមែកគ្រោះគ្រោះតែប៉ុណ្ណោះអាភៀកហ៊ុននឹងវាធ្វើអញ្ចេះបាទនៅក្នុងស្រុកខ្មែរយើងគាត់មានក្រុមហ៊ុនធំធំដែលគាត់ចង់ប្រតិกิจអាជីវកម្មឬក៏ប្រតិกิจសេវាកម្មផងគាត់អញ្ចឹងគាត់ត្រូវការធនគាត់ត្រូវការលុយច្រើនដើម្បីប្រតិกิจអាសេវាកម្មផងគាត់ទាំងអស់ហ្នឹងអញ្ចឹងជំនួសឲ្យគាត់ទៅខ្ជិលលុយធននីយការជាតិឬក៏ធននីយការអ អញ្ចឹងអ្នកគ្នាបើសិនជាចាប់អារម្មណ៍ថាអូខេភៀវហ៊ុនក្រុមហ៊ុនមួយនេះល្អគាត់បើកអាជីវកម្មនេះនៅថ្ងៃអនាគតវានឹងល្អជាងមុនអញ្ចឹងគាត់លក់ភៀវហ៊ុនជាងយើងទៅទិញភៀវហ៊ុនមកគាត់ដើម្បីយើងយកលុយរបស់យើងនឹងទៅឲ្យគាត់ទៅឲ្យគាត់ហើយគាត់ប្រមូលអាលុយទាំងអស់ហ្នឹងទៅអភិវឌ្ឍក្រុមហ៊ុនរបស់គាត់ទៅប្រតិกิจអាជីវកម្មទៅប្រតិกิจសេវាកម្មដើម្បីឲ្យរោចំណូលឲ្យក្រុមហ៊ុនហើយនៅពេលដែលគាត់បានប្រកចំណេញមកវិញគាត់ក៏អត់ភ្លេចយើងដែរអ្នកណាគាត់មានភៀវហ៊ុន គាត់នឹងចែកភៀកលាបឲ្យពួកយើងហ្នឹងហើយអាហ្នឹងគាត់នឹងចែកភៀកលាបឲ្យពួកយើងជារៀងរាល់ឆ្នាំក្រុមហ៊ុនខ្លះគាត់ចែកភៀកលាបជារៀងរាល់ត្រីមាសឬក៏ឈមមាសជាដើមអាហ្នឹងគឺជារឿងមួយដែលល្អហើយមួយទៀតភៀកហ៊ុនរបស់យើងទិញពីពួកគាត់ហ្នឹងយើងក៏អាចលក់វិញបានផងដែរយើងមិនមែនទិញទុកចោលលាតេទេអ្នកគ្នាបើសិនជាចង់ត្រូវការលុយវាអ្នកគ្នាអាចលក់បិញលក់វិញបានលក់ភៀកហ៊ុនហ្នឹងវិញបានហ្នឹងហើយ អ៊ីចឹងខ្ញុំដាក់ភីកផកគាត់នៅក្នុងវីដេអូ description ឬក៏ pin comment ផងខ្ញុំអ្នកនេះអាចចុច follow គាត់ទៅហើយគាត់ក៏មាន event ដែរថ្មីថ្មីនេះគាត់មាន concert ឬក៏មានការតាំងពិព័រណ៍ផ្សេងៗតាក់តងទៅជាមួយនឹងទីផ្សារភីហុននឹងអញ្ចឹងអ្នកនេះអាចទៅសិក្សាបន្ថែមពីគាត់បានហើយអានឹងគឺสรุปច្បាប់ទេហ្នឹងហើយបញ្ជាក់สรุปច្បាប់ទេខ្ញុំខ្លាចគ្នាច្រឡំថាជាទូទៅអ្នកខ្លះគាត់ទៅវាយកទៅលើ website ណាខុសច្បាប់ឬអីហ្នឹងទៅ អោះលុយដែរគាត់មកចោតអា CSSX នេះគឺខុសច្បាប់ដែរមែនទេ CSSX នេះគឺស្របច្បាប់ទេនឹងហើយស្របច្បាប់អូខេអញ្ចឹងយើងមកដល់ការបិយោគទី4បាទការបិយោគទី4នេះគឺតាក់តងតើជាមួយនឹង Cryptocurrency អានេះគឺខ្ញុំសុំឲ្យអ្នកគ្នាយល់លុយដែលគិតថាអាចបាត់បង់វាបានតែវាយោគទៅលើពួកវាទៅទិញកាក់បាទទៅទិញកាក់ទិញ Crypto ហ្នឹង ហើយមួយទៀតគឺជ្រើសរើសវេតផ្លាតហ្វមដែលត្រឹមត្រូវខ្ញុំឲ្យចេះតើទៅទិញវេបសាយណាក៏មិនដឹងក៏ទៅទិញតាមគេដែរខ្ញុំឲ្យអញ្ចឹងបាទគឺបើសិនជាចង់មានយកគឺនៅក្នុងតែទិញវេបសាយឲ្យត្រឹមត្រូវដែរសប្តាហ៍នេះអត់ទាន់មានវេបសាយណាមួយស្របច្បាប់នៅក្នុងស្រុកខ្មែរទេក៏ប៉ុន្តែបាទក៏ប៉ុន្តែបៃណាន់ត្រូវបានជ្រើសរើសប្រើច្រើនជាងគេបំផុតនៅក្នុងស្រុកខ្មែរសប្តាហ៍នេះអញ្ចឹងនៅក្នុងគ្នាក៏អាចយកបៃណាន់បានដែរទិញនៅក្នុងបៃណាន់ទៅទិញកាក់នៅក្នុងបៃណាន់ទៅក៏នៅ ហើយនិយាយហើយនិយាយទៀតយោលុយដែលគេគិតថាអាចបាត់បង់វាបានទៅទាំងគុំអោយទៅលោតម្ដងដាក់រាប់ម៉ឺនរាប់ម៉ឺនដុល្លារអានឹងគឺខ្ញុំអត់សូវណែននោមអោយប្រហែលទេដល់សារតែយើងគិតយើងដឹងហើយទីផ្សារសេរីអាគ្រីបតូនឹងគឺមនុស្សក្នុងវិភពលោកគាត់ពេញគាត់ប្រើប្រាស់វាអញ្ចឹងវាអាចឡើងពេលណាក៏បានដែរហើយចុះពេលណាក៏បានដែរគឺយើងអត់មានមកកំណត់តម្លៃរបស់វាបានទេពួកគ្រីបតូខ្រេនស៊ីអីអស់ហ្នឹង ហើយមួយទៀតបើសិនជាចង់ទិញគ្រីបតូហើយទុករយៈពេល10 20ឆ្នាំខាងមុខទៀតបាទណែនាំឲ្យដាក់នៅក្នុង Hardware Wallet ឬក៏នៅក្នុង Wallet ខាងក្រៅវិញអាចប្រើយើងចេញមកនៅក្នុង Wallet ប្រើយើងខាងក្រៅមកគុំឲ្យទុកនៅក្នុង Binance កែរកថ្ងៃណាមួយ Binance បិទឬក៏មិនអោយប្រព្រឹត្តនៅក្នុងស្រុកខ្មែរទៅយើងប្របាក់ចឹងយើងអាចវេមកដាក់ក្នុង Wallet ខាងក្រៅរបស់យើងមកឬក៏នៅក្នុង Hardware Wallet ក៏បានដែរហ្នឹងហើយអញ្ចឹងថ្ងៃនេះគឺដូចជាមាន4ហ្នឹងកម្មវិធី4ហ្នឹងដែលខ្ញុំណែនាំហើយសប្តាហ៍នេះក៏ខ្ញុំបាន ធ្វើតាមដែរអឺហើយសម្រាប់ថ្ងៃនេះក៏ខ្ញុំបានធ្វើដែរតកតឹងនឹងរឿងទាំង4ហ្នឹងទី1អ្នកគ្នាបើសិនជាមានគុណណិតចង់បើកអាជីវកម្មឬក៏រក CE ខ្លួនឯងមកគឺបើកទៅហើយទី2គឺព្រិចចំណេះដឹងខ្លួនឯងវានយោជទៅលើចំណេះជំនាញឬក៏អឺរឿងថ្មីថ្មីតកតឹងនឹងអ៊ីនធឺណិតឯហ្នឹងគឺអ្នកគ្នាគួរតែវានយោជទៅលើវាទៅបាទទិញខុសឬក៏ទៅរៀនឯហ្នឹងគឺ ចំណាយតិចតួចអីគឺអ្នកគ្នាគួរតែទៅទៅបាទវាអត់មានអបយ៉ោយទេហើយទី3គឺតាកតងទៅជាមួយនឹងការវិនិយោគទៅលើ Stock Exchange ភាគហ៊ុនក្នុងស្រុកខ្មែរក៏ល្អដែរសប្តាហ៍ថ្ងៃនេះហើយទី4គឺតាកតងទៅជាមួយនឹង Cryptocurrency អ្នកគ្នាអាចទិញទុកខ្លះខ្លះក៏បានដែរអូខេហើយវីដេអូនេះដូចមកដល់ទីបញ្ចប់ហើយបើសិនជាអ្នកចាប់អារម្មណ៍ទៅលើ Stock Exchange អ្នកគ្នាអាចខមមិនខាងក្រោមឲ្យខ្ញុំធ្វើវីដេអូផ្សេងទៀតតាកតងទៅជាមួយនឹង Stock Exchange នៅក្នុងស្រុកខ្មែរក៏បានដែរអូខេអញ្ចឹងជួបគ្នានៅវីដេអូល្អ